ាញ់ទៅបន្តទៀតហើយអអគេស្វយចានេះគេស្វយគីពីអីទេអង់គ្លេសខ្ញុំអត់សូវចាំអាលោកពុកបរាំងណាស់លុយបរាំងផ្សេងហ៎បរាំងវិលពីនោះណានោះបាទបងប្អូនត្រូវការអកមកទឹកធូរថ្លៃថ្លៃបាទបាទសុខសប្បាយឡើងនេះបងប្អូនផ្លេចដុកទ័រអកបាទមកពីផ្សារអានេះនៅផ្សារអេងលីបាទមកពីស្ទឹងមានជ័យយើងបត់ស្ដាំបើមកពីពេលលុកសុងយើងបត់ឆ្វេងប្រហែលជា50ម៉ែត្របងប្អូនចូលមកនេះឃើញថារមាក់ផងបៃឈប់មកខាងស្ដាំដៃនឹងយើងហ៎អរគុណច្រើនលោកពុកអរគុណហើយនេះបងម៉ូតូដុកកំពុងឆាតណែស្រីបាទយឺតយឺតទៅជួបាទបាទសុខសប្បាយ